Oh my God.
sân tu play và bài quạt tạ thông mà. ចូលចារណកម្មការហាពុទ្ធសាសនាលើកដៃគុំសុំទីកិច្ចទី 2 នីតិសែនចំលីបាទបព្វតិបដានៅសំទីធានញញសំទីមកគង់វត្តីសំយាមព្រះអន្ត្រាប្រយមរិទ្ធិស្ដេចយាមកគង់រៀនថ្មៃយើងខ្ញុំថ្វាយថ្វាយធម៌បៃសីប្រៃមនុស្សស្លាទៀនរកទីវេលា ไว้ก็ออกนิกาไว้เครื่องโบเจียสําหรับประจําคลายในบ้านเรียบจองថ្មថ្មីประสาสะอาดสะอาดយើងខ្ញុំថ្វាយក្រលខ្លាយកម្រាជាតិឆ្នាំសំថ្មីវិចិត្របរិសុទ្ធទៅជូនប្រាំមានតម្លៃមកគង់រះថ្មីយើងខ្ញុំបំរំស្រេចស្រាប់ទៅជួយប្រកាយយ៉ាងមកឆាប់ៗយើងខ្ញុំថ្វាយរដាប់សំពោសំចេញពេញដល់អស់ថ្វាយភ្លេងពិនពៀតតោដល់ត្រីសំសពសុស្ដី ស្រីសុខាទូទាំងស្រត្រូវថត់នៅឆ្ងាយជិតមូលមកចំណត់អត់តោសាជួយជ្រោមជ្រែកថែរក្សាពពុទ្ធិបដាឬសពចំណត់ទីឋានក្បត់អីថ្ងៃនេះលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណុះជើងវត្តទាំងអស់លោកបានរៀបចំនៅគ្រឿងសក្ការៈបូជាថ្វាយទេវតាមានបៃសីប្រពួនថ្នាក់5ពីរថ្នាក់5ថ្នាក់3ថ្នាក់មួយថ្នាក់គ្រឿងបូជាទៀន5ធូប5ផ្លែចុះសពុទ្ធដល់ខំរងដាក់ថ្វីស្នាមដាក់តាមចំណាំតាំងក្បួនតារាពីបរាទេវតា សូមទៀងដែលជាព្រះព្រមមានថាត់នៅនេះអឆកម្មាទាំងទេពនិកោអមរាដែលថាត់នៅនេះបបតាសាឡាធំគុណព្រះសូនរិះរិទ្ធសូមថ្លៃជីវិតមកជួយយើងខ្ញុំគុណព្រះសីមនីឧត្តមថាត់ខាងក្រមមហិមពេលអោកដែលជាម្ចាស់ថ្លៃថ្ងៃនេះយើងខ្ញុំសូមរំលឹកនឹករកចេញលោកមកជាប្រធានរបស់អីព្រះមន្ត្រីសង្ឃស្លាគុណ ខែតចេះព្រះមន្ត្រីសង្ឃសាលាអនុគុណស្រុកផ្លោពិខុសសាមណេរលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទទាំងអស់ដែលជាចំណុចជើងវត្តនិងពុទ្ធបរិស័ទទាំងអស់គ្រប់ទិសទីទាំងអស់លោកបានគោរពវិធីបុណ្យអាយុវឌ្ឍនៈមង្គលដើម្បីកេរ្តិ៍ចំពោះព្រះវិមុតតាញានគង់សុខរាជ្យណៈណៈសិទ្ធិយុត្តិព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសពេលនេះ សូមឲ្យព្រះអង្គមានជំនុំមេតិគេយកជឿនយោដើម្បីជាប្រឡប់តរជាសម្រាប់វិខុសសាមណេរពុទ្ធបរិស័ទលោកចារណកម្មការទាំងអស់នេះសូមឲ្យបានសុខតរៀងទៅបាទបាយភ្លេងស្ថិតក្នុងបាទដាក់តែចុះសិនបាទ ឧបាសកខ្ញុំតណ្ណាសំរិទ្ធិអស់ទោះព័រមីអស់លោកមេត្តាឡមរតនាទេជះអ្នកអមមានសត្រូវគ្រប់ទិសទីទាំងអស់នោះមានតលតាមកមកប្របើជ្រុំកងខ្លាបាក់ផ្លឹងស្ដេចកនខ្លាំងខ្លាអង្ញាឃ្លាំងមើលបាក្រហមកប្រសងស្គងសមេត្តកសែងក្រហមមេត្តកសែងសមេត្តកសក់សរ
Lúc dễ tập phong nông của bình quý cơ mong tập mùi ta đã sợ em hành chiêu cha luật cha lẹ cha miên cha sva cả la hâm quân sạch cầm lòng ta đã bông bình của ta con chạm ta này phạm của ta cũng hào đại Lúc ư tập phong nông tâm rơi là ta đã bông tay là ta đã bông bình dung lâu trình tiêu xây khám mai lâu chỉ mai quýt nơ Bọn bộ quân bọn chê bọn cho prạc phong prạc phang trông tên tích đa thật hai xa là ta bình nông tròn mò Miếp nông giác mặt trục nông ngô cô cô xung bố xung bốc xung tốc xung tôi nông xuôi nông xong trong cao áo đá lắp nông tăng bích nâng bộ bê bộ bộ bê nông bích nông bò bộ bê chai trong cô bầy nông xây nông trọng xung cốc con môn toàn áo chào chạp nông tạp nông tay nông tông đáy nông hành chi xô ô mô lưu mô lưu cô lên xanh hành bà lông rong chăn Văn bọn thuần môn bà nông đáy nông đáy nông trọng
បានឯកភាពគ្នាប្រពៃធីប៉ុនអាយុវឌ្ឍនៈមង្គលអបិយបុគ្គលចំពោះព្រះវិមុតតញ្ញាគង់សោកលោកបាតតៃរៀបចំគ្រឿងបរិការថ្វាយស្ដេចក្រុងបលីមានស្រើលងោបាក់សុំមុនបាយមានស្រើលងោពោសណៃកំឡុងតោងត្រាបាយទឹកប្រយាហាបូជាមានកកដាកកដាសោករៈបាជ្រូកមន់ស្ងោអញ្ញាផ្លែឈើភេសជ្ជៈដាក់លើតុដាក់បបៃ ដើម្បីថ្វាយស្ដេចក្រុងបលីសូមយើងជើស្ដេចក្រុងបលីម្ចាស់ព្រះធរណីតាំងពីបរាណសូមដាច់ជាមកយកកយាកាហើយយើងខ្ញុំបាទរៀបចំបូជាមានទានធូបគ្រឿងត្រៃក្រអូបទឹកអបពុនធារិកាស្លាមលូកុំយូកុំជាស្រូវពោតពុនធាសណៃងោផងមាននំនៃដងចេកបាយទឹកពួតស្រេចរស់ផ្លែច្បងអញ្ញា ไพรซาเปลยพองสรุสไรกลองโพจนเนเตียสงไตรตรังปลีอมจักภูมิไวโทนิกงเกียแสบตาสยาอาโปจีไฮโซมริจีออยปอสับซานกาเกียสออกหอยเมียนมัวสอบจิบลอดทาเยอะยำสมสอบพอตกกลางกลางบันใจสกไรซาน เชียงวายต่อเติมปัดไอ้ไปขอกสามเณรแล้วก็จากนักกรรมกาปัดปัสสัตว์น้องเชียงวัดแตงโมหลบบานพระพิธีปอนอายุวัฒนะมังกรดำใบบุกเกย์หยิบพวกแปรหมดตายเงียนคุ้มซอกนอกกาไปนี่ส่งภูมิส่งไตกับใบเนี่ยทางเย็ดตาบ่อปัญญากายส่งยังจืดหมอกฉับฉับปลายเย็ดยำเรียบจองกระยาเนี่ยใส่ใส่ไตตู้แปรหงกุ้ม យើងខ្ញុំធ្វើការមកក្រោយក្រៃផ្លេចផ្លោះលោកអោយអ្នកយកទៅសាសោយស្រេចមុនស្ដេចយកយេតតាចេញទៅបន្សតទឹកពោជាយាបង្កេចំពោះព្រះមុតតញ្ញាគុំសពវិខុសតាមនេះនៅអាចារ្យអ្នកកម្មការមហាពុទ្ធបរិស័ទទាំងអស់សូមវិសមកោបញ្ជនមេទីឃាយុគយើងយើងសមកោមកពុទ្ធពោទាំងពួនមកាគឺយុគបណ្ណៈសុខៈពលៈគ្រប់តិនទេវីរត្រីកបៃខ្វាយក្លៀន ក្រៃក្លៀនទៅជាបក្រតតីឡាយសូមម្ចាស់ទឹកម្ចាស់ដីបារមីទុយធំស្ដេចក្រុងបលីសូមជួយម្ចាស់ចាញ់បណ្ដិញចោលនៅពួកខ្មោចព្រៃបិសៃអសរកាយនិងប៉ុនពងមកបឹកពួរក្នុងពិធីមង្គលអាយុវឌ្ឍនៈមង្គលក្នុងឱកាសបលីពវាជាចេញថ្ងៃទៅឲ្យសមកោសពជនិតរងតរៀងទៅសូមអមោទនា បាទសូមថ្វាយបទចុតសរមន្ណបាទ បាទសូមថ្វាយបទចុតចាប់បទទៀត ចាក់ណាកម្មការជ្រុយតាក់
lạnh rồi. Mày mới muốn mau ăn còn không không muốn đi mà đi thật mà thật vậy sống được thằng thằng này về nói lục cha là cảm ta trời tập và đã một cha thông hơn đã một cha thông đã một cha thông là một cha thông được tập và chấm sông chơi tập vậy thế giờ có tất cả ដែលបន្ទាប់មានតេជគុចចៃរងចឹងស្នាយដង្ហែហោមអមនាចាក់ទឹកចាក់ដីបារមីតូចធំស្នាច់ក្រុងពលីចូលរួមក្នុងពិធីមង្គលបុណ្យយុវតនៈមង្គលប្រកេតចំពោះព្រះវិមុតតាញាគង់សុខបរិជាគណៈណៈកិត្តិយសនៃគណៈហានិកាយនៃបរិជានិច្ចកម្ពុជាព្រះឧបជាសំខេតចេះគ្រូនុគុណស្រុកឆ្លងនិងជាគ្រូបច្ច័យអតិកាវត្ត មនីសាគរគោរពដល់ត្រង់គោរពបែបសមួយប្រវសាឈានចូលបែបសពីប្រវសានឹងរឹងជើងស្នាយទាំងនោះមិនមានសិទ្ធសែបសោយនៅក្នុងរោងចាំទទួលសែបសោយនៅក្រៅសែបសោយឆ្អែតឆ្អន់គ្រប់គ្រាន់ស្រេចបាញ់រហើយក៏កេងពរជ័យមកដល់ព្រះវិមុតតាញាប្រងទាំងលោកអាចារ្យអ្នកកម្មការមហាពុទ្ធបរិស័ទទាំងអស់សូមប្រសុំប្រកបជោគប្រទះសេចក្តីសុខសេចក្តីចម្រើន ជ័យមកបតទៀតចុងក្រោយ